ចាសសូមស្វាគមន៍មកកាន់ Channel ខ្មែរ Talk ថ្ងៃនេះផងដែរ Channel ខ្មែរ Talk របស់យើងខ្ញុំនឹងមានព័ត៌មានថ្មីមួយដែលល្បីគឺថា MV ថ្មីលើកដំបូងរបស់កញ្ញាមានសូនីតាលយកប់ត្រូវចិត្តស្ដុកអ្នកមានស្នេហាចាចង់នឹងថាពេញចិត្តស្ដុកយ៉ាងណាទៅតារីករាយទាំងអស់គ្នាដោយតែប្រិមត្តបានជ្រាបរួចមកហើយថាកាលពីថ្មីថ្មីនេះតារាសម្ដែងដ៏មានប្រជាប្រិយភាពកញ្ញាមានសូនីតាបានបញ្ចេញបទចម្រៀងថ្មីរបស់ខ្លួនជាលើកដំបូងដែលមានចំណងជើងថា Crush On ទទួលបានការពេញនិយមពីសំណាក់មិត្តមិត្តយុវវ័យជាច្រើនចាជាមួយគ្នានេះដែរបទចម្រៀង Crush On ត្រូវបានច្រៀងរៀបរាប់ពីអារម្មណ៍មនុស្សស្រីដែលកំពុងលង់ស្នេហ៍ទៅនឹងបុរសម្នាក់ដោយពេញចិត្តជាមួយនឹងគេដែលមិនដឹងខ្លួនចាក្នុងនោះផងដែរដោយមានការគាំទ្រខ្លាំងនោះជាមួយនឹងបទចម្រៀងពោពេញទៅដោយភាពផ្អែមល្ហែមនេះពេលនេះអតីត Fresh Singer ក្នុងឆ្នាំ2005កញ្ញាមែនសូនីតារូបនេះបានសម្រេចចិត្តចេញ MV របស់ខ្លួនជាមួយនឹងសកម្មភាពជាច្រើនដែលមានភាពទាក់ទាញខ្លាំងមែនទែនហើយមើលទៅពិតជាមានក្តីសុខតែម្ដងចាលើសពីនេះទៅទៀតនោះគេសង្កេតឃើញថាមានសកម្មភាពផ្អែមល្ហែមដូចជាមានការជិះសេះដំណើរកំសាន្តតែពីរនាក់ទាំងអស់នេះសុទ្ធសឹងតែជាការដកស្រង់ចេញពីសកម្មភាពពិតៗរបស់មិត្តយុវវ័យនាពេលបច្ចុប្បន្ននេះផងដែរជាពិសេស MV ផ្លូវការរបស់រាជិនីក្រមារូបនេះមានការគាំទ្រត្រឹមតែរយៈពេលដ៏ខ្លីបាត់ចម្រៀង Crush On មួយនេះមានការចូលទស្សនាមិនតិចដងនោះទេចាព្រមមានតែយើងខ្ញុំបានជម្រាបជូនដល់អស់លោកអ្នកតាមដានសម្ដាប់ដល់ពេលនេះគឺថាមានតែប៉ុណ្្នឹងចាតែ complex អ្នកទាំងអស់គ្នាជួយ subscribe channel របស់យើងខ្ញុំម្នាក់មួយផងណាចាសូមអរគុណសូមជម្រាបលា